ហើយវីដេអូនេះខ្ញុំមិនដឹង voice over ពីរឿងអីគេទេមុនដំបូងនិយាយពីស្នេហាបន្ទាប់មកទៀតនិយាយពីជីវិតបន្ទាប់មកទៀតនិយាយពីភាពកំសត់តោកយ៉ានៅម្នាក់ឯងអីណាចុងក្រោយខ្ញុំលុបចោលទាំងអស់ព្រោះខ្ញុំគិតថាវីដេអូខ្ញុំញាប់ណាស់បើខ្ញុំនិយាយរឿងស្នេហារឿងស្អីការលំបាកការតស៊ូនឹងអស់អ្នកមើលហើយអស់អ្នកមើលលេងហ្មងព្រោះជីវិតខ្ញុំរាល់ថ្ងៃនេះគ្មានអ្នកណាគេដឹងថាកំសត់គ្មានអ្នកណាដឹងថាតោកយ៉ាទេបើធ្វើឲ្យគេសើចរាល់ថ្ងៃអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងហើយបើខ្ញុំសម្រេចចិត្តថា OK voice over នេះ voice over នេះហ៎ការបញ្ចូលសម្លេងរបស់ខ្ញុំមួយនេះនឹងធ្វើឲ្យវីដេអូនេះកាន់តែឥតន័យកាន់តែអត់ប្រយោជន៍គ្រាន់តែអ្នកទាំងអស់គ្នាមើលមើលគឺមើលការរៀបចំតុកទូរបស់ខ្ញុំណានេះមិនមែនការរៀបចំ final របស់ខ្ញុំទេគ្រាន់តែខ្ញុំរើមកបដាបដាក៏ខ្ញុំរៀបចំបដាបដាអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងទៅក៏យើងថតរហូតដល់4នាទីហើយក៏ខ្ញុំដាក់ឲ្យវែងអាដាក់នាទីឲ្យលឿនលឿនលឿនញាប់យកតែមែនតើណាក៏ពិតអ្នកទាំងអស់គ្នាឃើញ សកម្មភាពខ្ញុំញាប់ឆ្មេហ្នឹងមិនមែនខ្ញុំអាសាមិនមែនខ្ញុំរត់ទៅរត់មកទេណាអ្នកទាំងអស់គ្នាគឺខ្ញុំសេរីឲ្យវាលឿនហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងឯងចុងក្រោយអរគុណអ្នកទាំងអស់គ្នា bye.